ខ្ញុំបករណាអាត្មាភាពសូមជម្រាបញាតិញោមថាឱកាសនេះពេលវេលាសមគួរណាស់ព្រោះញោមនិងអាត្មាក៏ដូចជាអ្នកកាន់ពុទ្ធសាសនាដូចគ្នាកំពុងតែមានសំណាងខ្លាំងគឺញោមនិងសំណាងជាងអាត្មាពីព្រោះថាបានសិទ្ធបានឱកាសកូនចៅគេបើកសិទ្ធឲ្យដើរបន់ទានបានហើយឲ្យដើរស្ដាប់ធម៌ឲ្យដើរធ្វើបន់អញ្ចឹងញោមគួរស្ដាយរូបរាងកាយដែលទ្រុឌទ្រោមទៅមួយថ្ងៃចាស់បន្តិចតែធ្វេសប្រហែសថ្ងៃក្រោយលែងបានដើរទៀតហើយអញ្ចឹងតាន់មានពេលមានវេលាមានឱកាសដែលអាចទៅធ្វើបុណ្យធ្វើទានកើតទៅឲ្យហើយហើយម្យ៉ាងតាន់កូនគេបើកដៃឲ្យទៅឲ្យហើយចាស់ប៉ុណ្ណេះមានសំណាងជាងក្មេងខ្លះមិនតាន់មានសំណាងឯងព្រោះបន្តិចទៀតជាប់ចំណងទៅវិញដល់ញោមមានឱកាសបានដើរធ្វើបុណ្យសន្ទាននឹកឃើញវាសនាជីវិតកើតក្នុងសង្សារវដ្តកើតស្លាប់កើតស្លាប់កើតមិនដឹងថាទៅជាស្អីខ្លះទេណាញោមទៅជាសត្វដេរឆានក៏យើងធ្លាប់ទៅអ្នកមានក៏ធ្លាប់ទៅអ្នកក្រក៏ធ្លាប់ទៅនរកក៏ធ្លាប់ទៅប្រេតក៏ធ្លាប់ហើយម្ល៉ោះហើយកើតមកជាមនុស្សនឹងមនុស្សល្អក៏ធ្លាប់មនុស្សអាក្រក់ក៏ធ្លាប់ក្នុងសង្សារវដ្តនឹងយើងធ្លាប់កើតគ្រប់ជំនាញទាំងអស់តាំងពីជំនាញរកក្នុងដីក៏ធ្លាប់ជំនាញនៅលើគោកក៏ធ្លាប់បើអញ្ចឹងហើយក្នុងជាតិនេះភញរលឹកដោយយកធម៌របស់ព្រះអង្គមកពិចារណាចាប់ពីនេះតទៅនឹងធ្វើដំណើរដើរតាមស្នាមព្រះយុគលបាទលែងឲ្យវង្វេងវង្វាន់កំណើតទៅនរកទៅប្រែតដេរេឆានអសូរកាយបាយ4ទៀតហើយចាប់ពីជាតិនេះតទៅមុខយើងមានបញ្ញាភ្លឺថ្លាកើតជាមនុស្សអញ្ចឹងការកើតមកជួបគ្នានឹងគឺសត្វសឹងតែសំណាងកម្មចាស់របស់ញោមពីមុនមកធ្លាប់ធ្វើបុណ្យជាមួយគ្នាដែរបើញោមមិនបានធ្វើបុណ្យជាមួយគ្នាទេម្លេះអ្នកខ្លះក៏ពងតែមកធ្វើបុណ្យអង្គុយស្ដាប់ធម៌អ្នកខ្លះក៏ពងតែស្រែកអង្គមអង្គាលនៅឋាននរកអ្នកខ្លះក៏ពងតែដើររកចំណីអាហារនៅស្រុកប្រែតអ្នកខ្លះក៏ពងតែអត់ចំណីអាហារនៅស្រុកអសូរកាយអញ្ចឹងដែលយើងមានវាសនាមកជាមួយគ្នានឹងកំភ្លេចថាកម្មចាស់របស់យើងពីមុនមកធ្លាប់សន្សំបុណ្យមកដែរហេតុនេះហើយបានជាទទួលយកព្រះពុទ្ធសាសនាព្រះអង្គទ្រង់សម្ដែងគាថាមួយដែលមានពាក្យ4បាទដែលពាក្យនៅខាងចុងហៅថាតូនាគីខោតូនាគីខោណានាគ្រប់តាមបានសុខចម្រើនតើគាថានឹងមានន័យថាម៉េចញោមតូនាគីខោនោះតូនាគីខោណានាគ្រប់តាមបានសុខចម្រើនគាថានោះមានពាក្យខាងចុងថាតូនាគីខោគឺសុខខោពុទ្ធានមុបាតូអានេះនៅខាងចុងវាមានពាក្យតូសុខខាសធម្មទេសនានៅខាងចុងវាមានអក្សរនីហើយសុខខាសាមគីនៅខាងចុងវាមានគីសាមគ្គីសាមគ្គីណាំងតបោសុខោនៅខាងចុងគេខោគាថាទាំង4នេះគាថាមួយដែលមាន4បាទនេះជាហេតុនាំឲ្យយើងបាននៅសេចក្តីសុខសេចក្តីចម្រើនទី1គឺការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាហេតុនាំមកនៅសេចក្តីសុខនាំមនុស្សយើងឲ្យបានសុខនាំក្រុមគ្រួសារឲ្យបានសុខនាំប្រទេសជាតិឲ្យបានសុខពលគឺសត្វលោកទាំងអស់ឲ្យបានសុខដោយថ្ងៃនឹងអញ្ចឹងខ្ញុំតែមានប្រពុតត្រាស់ដឹងសមណមានញោមមកជួបអាត្មាសមណអាត្មាមកជួបញោមបានស្ដាប់ធម៌អញ្ចឹងមិនដឹងជានណានៅឯណាផងយាយខ្លះនៅឯឋានសួគ៌យាយខ្លះនៅឯព្រំអាត្មានៅឯប្រែតផងគេក៏វាមិនដឹង
បើអញ្ចឹងកុំតែបានប្រពុតត្រាស់ដឹងឡើងក្នុងលោកធ្វើឲ្យយើងភ្លឺទទួលយកធម៌របស់ព្រះអង្គមកពិចារណាភ្លឺបានយល់ពីរឿងបុណ្យទានហ្នឹងអញ្ចឹងបានដឹងថាម៉ែឪមានគុណធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបដឹងខុសដឹងត្រូវចេះស្វែងរកគុណទោសខុសត្រូវយ៉ាងហ្នឹងអញ្ចឹងទៅបានគេថាជាហេតុនាំមនុស្សសេចក្តីសុខដោយសារតែមានប្រពុតត្រាស់ដឹងនេះជាបាទទី1បាទទី2ការសំដែងព្រះធម៌ទេសនានឹងជាហេតុនាំឲ្យបានសុខបើកុំតែមានព្រះធម៌ទេសនាក៏គេអត់ចេះដឹងធម៌ដែរការផ្សាយព្រះធម៌របស់ព្រះអង្គជាង2000ឆ្នាំមកហើយញោមមិនសូវមានក្នុងសាលាទេប៉ុន្តែយាយតាអាចចេះដឹងធម៌បានគឺអាស្រ័យមកពីស្ដាប់លោកទេសតាមរោងបុណ្យច្រើនជាងការសិក្សារៀនសូត្រចឹងហើយអ្នកដែលទៅរៀនបានម្នាក់ពីរនាក់ឬមួយអង្គពីរអង្គយកមកផ្សព្វផ្សាយព្រះពុទ្ធសាសនាកន្លងទៅជាង2000ឆ្នាំមកទល់ថ្ងៃនេះនៅមានព្រះធម៌នៅមានគេគោរពបប្រតិបត្តិដោយសារការសំដែងធម៌តាមរយៈបុណ្យអញ្ចឹងបានយើងធ្វើបុណ្យនឹងទោះបីតិចទោះបីទួចឲ្យតម្លៃព្រះធម៌នឹងខ្លាំងលើកព្រះធម៌នឹងខ្លាំងព្រោះថាដោយសារតែការស្ដាប់ធម៌នឹងទើបធ្វើឲ្យកូនដឹងគុណម៉ែដោយសារតែការស្ដាប់ធម៌នឹងទើបធ្វើឲ្យកូនចិញ្ចឹមម៉ែទើបធ្វើឲ្យយើងដឹងថាម៉ែឪយើងនឹងស្លាប់កើតឬក៏ថាគាត់នឹងចាស់ទុំត្រូវមានធម៌កតញ្ញូតបស្នងឬយើងដឹងពីអាយុសង្ខារយើងមិនទៀងទាត់នាំគ្នាធ្វើល្អអញ្ចឹងដោយសារការស្ដាប់ធម៌នាំឲ្យសត្វលោកបានភ្លឺណាញោមអាត្មានឹងមានវ័យក្មេងជាងញោមទេប៉ុន្តែបើកុំតែបានព្រះធម៌មកជួយនឹងក៏អាត្មាមិនដឹងថាយ៉ាងណាយ៉ាងណីដែរដោយសារព្រះធម៌នឹងបំភ្លឺអត់ប្រកាន់វ័យចាស់ក៏បានក្មេងក៏បានឲ្យតែព្រមទទួលយកអញ្ចឹងយើងបានទទួលពលឺព្រះធម៌ទាំងអស់គ្នាចាស់ពីពេលនឹងទៅអញ្ចឹងបានយើងយល់ថាអូដោយសារតែលោកទេសនាដោយសារការសំដែងនឹងហើយបានធ្វើឲ្យមនុស្សដឹងខុសដឹងត្រូវជាហេតុនាំមកនៅសេចក្តីសុខនាងខុជុត្តរាខ្នងគោមពីជាតិមុនញោមកម្ពីឃើញលោកបិណ្ឌបាតនឹងខ្នងគោមហើយខ្លួនឯងធ្វើកោមតាមដល់តែធ្វើទៅគេសោចជូដល់ជូអឺដែលអាត្មាដល់ញោមក៏ដល់ទៅលេងឲ្យគេសោចតែគេសោចទៅវាបានចិត្តវាចេះធ្វើឲ្យគេសោចដល់តែនាងនឹងបានតែគេសោចចេះធ្វើកោមត្រូវតាមលោកមានអីញោមមកកើតឡើងខ្នងកោម500ជាតិហើយញោមចង់កោមដែរអត់ចឹងបានតែឃើញគេដើរដីស្មើដើរអាលាក់អីក៏មកលាក់តាមគេវវឆ្លងអាលាក់នឹងមក500ជាតិដើរអាលាក់មិនចេះឈប់អញ្ចឹងនាងនឹងកម្ពីខ្នងគោម500ជាតិរួចមិនតែប៉ុណ្ណឹងទេញោមអើយមានពួកម៉ាក់នឹងគេចូលមកបួសក្នុងពុទ្ធសាសនាចេះដឹងហើយក៏ប៉ុន្តែខ្លួនឯងមិននឹកគេថាមានគុណធម៌ជាងអីនឹកថាពួកម៉ាក់អាដែលនៅតែស្ដីនៅតែនិយាយអត់គោរពប្រើគេពួកម៉ាក់បួសជាសាមណេររៃមកលេងផ្ទះប្រើឲ្យនាងហុចកធ្វក់ស្លាឲ្យបន្តិចហុចកធ្វក់ដេឲ្យបន្តិចប្រើចុះប្រើឡើងដូចថាមិនគោរពអាកម្មពីប្រើហ្នឹងវាទៅកើតជាខ្ញុំបង្រើគេហ្នឹង500ជាតិទៀតប៉ុន្តែវាអត់ចោលក្បួនរឿងលួចធ្លាប់មិនសមឧបនិស្ស័យនៃការលួចមកអាការលួចហ្នឹងមិនសមតាំងពីបន្តិចទេពីដំបូងវាយមកវងដោយគ្នាហូបបាយអញ្ចឹងទៅជួនកាលទៅគេមិនទាន់បានឧបមាថានំចំណៃមួយចានអញ្ចឹងគេមិនទាន់បានគ្រប់គ្នាផងឯងបញ្ចូលស្រាក់បានខ្លះដែរហើយអញ្ចឹងណាវារៀនតាំងពីបន្តិចទៅអញ្ចឹងទៅដល់យូរទៅវាកើតតែជាចិត្តគំនិតមួយចេះលួចមែនតើទៅធ្វើការបង្រើលោកស្រីនោះគេប្រើឲ្យទិញផ្កាលួចរាល់ថ្ងៃលួចឧបមាថាគេឲ្យ2000ទិញតែ1000បានហើយទុក1000អញ្ច
ចេះតែកេងកេងអញ្ចឹងរហូតញោមហើយដល់តែកេងកេងច្រើនឡើងច្រើនឡើងយូរយូរស្រាប់តែមកទៅឃើញគេស្ដាប់លោកទេសអញ្ចឹងហើយឆ្ងល់ប្រយោជន៍ស្អីលោកទេសហ្នឹងនោះបានគេចូលចិត្តស្ដាប់បន្តិចមើលស្រាប់តែយល់ល្មងគេថាណែអំពើកម្មទោះបីតិចតួចវានាំអធិពលនឹងនាំឲ្យយើងរងទុក្ខអស់កាលយូរលួចគេតែម្ដងវាកម្មពៀមកវិញរាប់រយដងដូចធ្វើសម្រាប់គេខ្នងកុំម្ដងហ្នឹងវាកម្មពៀ500ដងអញ្ចឹងដែរណាអញ្ចឹងយើងលួចគេនឹងបានមកហូបចុកតែមួយផ្លែតប៉ុន្តែយើងរងទុក្ខរាប់សែនលានឆ្នាំរួចរោស៊ីទៅចេះតែខាតចោលលួចទឹកលិចភ្លើងឆេះធ្លាក់នរកធ្លាក់ប្រែតកើតមកខ្ញុំគេរាប់រយជាតិនាងភ្ញាក់ខ្លួនមកអញអញខ្ញុំគេជាតិនឹងប្រហែលជាអញទៅជាតិមុនមកលួចគេរួចបើជាតិនឹងលួចគេរាល់ថ្ងៃអញ្ចឹងទៅហើយតទៅមុខនឹងខ្ញុំគេប្រមាណលានជាតិទៀតទៅអេភ្ញាក់ខ្លួនហ្មងអូអញខុសបារាយបើអញ្ចឹងធ្វើម៉េចអញគិតលែងលួចលែងលួចស្ដាប់ធរឲ្យជ្រះថ្លាមែនតែនទៅទិញផ្កាយទាំងអស់រួចស្ដាប់នឹងសម្រេចធរដល់សោតតាមមុខស្រស់អញញឹមប្រប្រៃហ្មងអញញឹមដូចញោមញោមអញ្ចឹងអញញឹមស្អាតជាងញោមផងអញញឹមដូចញោមញោមអត់ធុញនឹងបធរនឹងថ្ងៃក្តៅអីមិនក៏ដោយនៅតែអង្គុយអញញឹមអញ្ចឹងអាត្មាជាមានកម្លាំងបាច់អញ្ចឹងទៅដែរប៉ណ្ណមកធ្វើមុខរៀងជូអែមជូអែមអាត្មានឹងជូអែមតាមដែរដល់ឡានាងនឹងសម្រេចធំមុខអញញឹមហើយលែងលួចទៅទិញផ្កាទាំងអស់យកមកឲ្យលោកស្រីលោកស្រីតាអ៊ីនាងឲ្យលុយប្រហែលរាល់ថ្ងៃអើមិនគូនាងបានផ្កាអីច្រើនម្ល៉េះថានានាងម្ចាស់រាល់ថ្ងៃខ្ញុំលួចថ្ងៃហ្នឹងអត់លួចទេហេតែមិនក៏អត់លួចមិនក៏មុខស្អាតម្លេះថ្ងៃហ្នឹងខ្ញុំបានស្ដាប់ធေါ်បានខ្ញុំលែងលួចហេបានស្ដាប់ធေါ်បានលែងលួចហើយអាម៉េចបានជានាងលួចហើយអាម៉េចបានជាលែងលួចហើយស្ដាប់ធေါ်ហ្នឹងវាមានយល់អត្តន័យអាម៉េចបានជានាងលែងលួចមើលសំដែងយកខ្ញុំស្ដាប់ពីមើលសំដែងអត់បានទេណានាងតលណានាងដាក់ក្រែខ្ញុំខ្ពស់ជាងបានខ្ញុំសំដែងបានហេហេតុតែចង់ស្ដាប់ធေါ်កូនឈ្នួលក៏ដោយដាក់ក្រែឲ្យខ្ពស់ឲ្យឡើងអង្គុយឲ្យខ្ពស់ជាងហើយជាវាយនាងអង្គុយស្ដាប់ពីក្រមឲ្យនាងនឹងសំដែងឲ្យស្ដាប់យល់ដឹងពីរឿងគុណទោសខុសត្រូវគ្មានអតិទេពណាអ្នកឲ្យយើងទេគឺយើងធ្វើខ្លួនឯងយើងលុបភ្លើងខ្លួនឯងគ្មានព្រះណាក្ដៅជំនួសទេបើមិនជឿឲ្យលោកអង្គនេះលុបភ្លើងមើលបើលោកអង្គនោះលុបទៅអ្នកដតីក្ដៅជំនួសអាហ្នឹងអាត្មាឡើងហ៊ានថាហើយបើមិនចង់ញោមអាចារ្យនោះលុបសាក់មើលប៉ុន្តែតាមមើលទៅតែលុកទៅវាលាកខ្លួនយើងហ៎អញ្ចឹងយើងអ្នកធ្វើបាបខ្លួនយើងមានណាទៅសាងឲ្យយើងអញ្ចឹងនាងយល់ច្បាស់ទាំងអស់គ្នាលែងហ៊ានលួចលែងហ៊ានអីកាន់សិល5មកទាំងអស់គ្នាទៅញោមឃើញណេះនាំឲ្យរីកចម្រើនដោយសារអីដោយសារស្ដាប់ធម៌តែស្ដាប់ធម៌មនុស្សយើងបើមិនជាកាន់សិល5ទាំងអស់គ្នាណាច្បាប់ព្រហ្មទណ្ឌនិងរដ្ឋប្រវេណីប្រហែលជាគុកអីហ្នឹងប្រហែលជាលែងមានអ្នកទោសរមងពីព្រោះអ្នកទោសទាំងអស់មកតែពីដាច់សិល5កាន់សិល5ឲ្យទៅជាប់លែងចូលគុកហ៎អញ្ចឹងបានជាលោកថាការសំដែងធម៌នឹងជាហេតុនាំឲ្យបានសុខមិនមែនសុខតែខ្លួនយើងទេសុខដល់ម៉ែឪបងប្អូនរស់នៅហើយសុខដល់ម៉ែឪបងប្អូនដែលស្លាប់ទៅទៀតនាងឧត្រាម៉ែស្លាប់ទៅកើតជាប្រែតកំពុងតែអត់ចំណីអាហារលូនលិតខ្ទុះឈាមកំរងសាកសពមូតលាមកឯកូនណែវាក្រអត់មានលុយធ្វើបុណ្យសោះនឹងធ្វើម៉េចឯងឃើញគេធ្វើបន់អស់លុយច្រើនហើយម៉ែស្លាប់ទៅហើយអត់មានលុយធ្វើបន់ពិបាកណាស់ស្រាប់តែមកស្ដាប់លោកទេសដឹងថាអូការធ្វើបន់នឹងមិនមែនអស់រាប់លានណែណា
គាត់ទៅទៀននៅមយៈប៉ុនកើតពីការឲ្យទៀនសៃនៅមយៈប៉ុនកើតពីការរសាសលភាវនាមយៈប៉ុនកើតពីការចម្រើនភាវនាសោតនមស្ការពុទ្ធគុណធម្មគុណអបជាយនៈមយៈគាត់ទៅងើបឈរគោរពកោតក្រែងជំរាបសួរហើយលោជូនដំណើរគ្នាទៅវិញទៅមកហ្នឹងក៏វាបានប៉ុនដែរវិយាវច្ចមយៈគាត់ទៅជូនចានជូនឆ្នាំងលើកប៉ាន់លើកពេងលៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើជួយដាំជួយស្លោជួយស្លុកជួយបងប្រហុកជួយបងអំបិលជួយបងប៊ីចេងទាំងចាស់ទាំងក្មេងចាត់ចែងជាវិជាវជាអ្នករត់តុកបង្រើភ្នៅរៀបចំទៀនធូបបាយសីបរិមលូស្លាអាសនៈក្រាលកទីលរៀបក្រែរៀបអីហ្នឹងបានបនទិសជូនម៉ែឪដែរធម្មទេសនាមយៈនិមន្តប្រសង់សំដែងធម៌ទេសនាអញ្ជើញអាចារ្យបញ្ញុលធរអាឬក៏រកកសែតរកសភៅធម្មចែកដល់គេក៏បានបនដែរធម្មសវណមយៈគ្រាន់តែអង្គុយស្ដាប់ធម៌ដោយគោរពក៏បានបនឧទ្ទិសឲ្យខ្មោចម៉ែខ្មោចឪបានទៀតបាទទៅទៀននៅមយៈបើធ្វើបនហើយនាំគ្នាសូត្រយ៉ាងកញ្ញអ៊ីមីនីយាទេវតាទេវាកនថ្វានិវេតយងចែកបនដល់អ្នកដតីបានបននឹងធ្វើឡើងចម្រើនឡើងទៀតអង្គុយឆឹងឆឹងស្រាប់តែគេជូនបនកសលមកអនុមោទនាសាធុយងគេដែរបានបនថែមទៀតតទ្ធុជុកម្មៈគ្រាន់តែធ្វើតទ្ធិឲ្យត្រង់ប៉ុណ្ណឹងបានបនទៀតនាងឧត្តរាយល់មកអូបើអញ្ចឹងចូលទៅធ្វើគេងឯងទៅឧទ្ទិសបនម៉ែអើយខ្ញុំចូលបនជាមួយគេខ្ញុំចូលរួមជាមួយគេឧទ្ទិសបនទៅឲ្យម្ដាយញោមឲ្យម្ដាយកើតជាប្រែតរួចពីកំណើតប្រែតដោយសារអំពើរបស់នាងធ្វើនឹងឃើញណាកុំតែបានស្ដាប់ធម៌មិនដឹងទៅយ៉ាងណាទេម្ដាយអញ្ចឹងដោយសារការស្ដាប់ធម៌នឹងឃើញថាបានសុខទាំងមនុស្សទាំងទេវតាទាំងម៉ែឪដូនតាម៉ាកុងចឹកចែសៅហៀទាអ៊ីពេកៅសៅអែនអាន់អឹមសឹមយើងឯនោះទៀតបាទអញ្ចឹងបានសុខទាំងអស់គ្នាគាថាមួយគាថាដដែលនឹងក្នុងបាទមួយទៀតថាសាមគ្គីហាសាមគ្គីការសាមគ្គីគ្នានឹងជាហេតុអាយ៉ាជាហេតុនាំឲ្យបានសុខញោមឲ្យស្ដាប់ពធបានទៅអាត្មាក៏កុំស្ដាប់ណាញោមអត់ព្រោះសោះសុខាសាមគ្គីថាការសាមគ្គីជាហេតុនាំមកនៅសេចក្តីសុខការសាមគ្គីជាហេតុនាំមកនៅសេចក្តីសុខមនុស្សយើងទាំងអស់គ្នាក្នុងសង្គមមិនថាតែជនជាតិខ្មែរទេជនជាតិណាក៏ដោយបើបែកបាក់សាមគ្គីគ្នាមិនសុខទេរាល់ថ្ងៃញោមឃើញដែរមនុស្សចេះកពូនគ្នានៅជាភូមិភូមិកើតជាឃុំកើតជាស្រុកកើតជាខេត្តខណ្ឌកើតជាប្រទេសដោយសារសាមគ្គីគ្នាបើគ្មានកម្លាំងសាមគ្គីទេអង្គរវត្តក៏ធ្វើអត់បានដែរដោយសារមានកម្លាំងសាមគ្គីខ្មែរយើងធ្វើអង្គរវត្តបានខ្មែរយើងធ្វើវត្តធ្វើពហិធ្វើសាលាបាននឹងដោយសារកម្លាំងសាមគ្គីសាមគ្គីមានន័យថាម៉េចសាមគ្គីមិនមែនមានន័យថាស៊ីអង្កាមទេសាមគ្គីនឹងគឺការរួបរួមគ្នាដោយកាយដោយវាចាដោយចិត្តរួបរួមដោយកាយប្រព្រឹត្តដោយគ្នារួបរួមដោយវាចាការពោលពាក្យមានទិដ្ឋិយល់ឃើញនឹងដោយគ្នារួបរួមដោយចិត្តមានគំនិតនឹងមិនបៀតបៀនគិតអំពើល្អដោយគ្នាបានជាយើងហៅថាជាញាតិបធរជាមិត្តបធរនឹងដោយសារសាមគ្គីបើកុំតែមានសាមគ្គីម្លេះអញ្ជើញមកតែញោមអែមមួយនឹងមកដល់ធ្វើមុខអែមនៅនឹងបណ្ដោយដោយសារតសាមគ្គីមកទាំងអស់គ្នាអញ្ចឹងឮតសាមគ្គីមណ្ឌលគិរីក៏ទៅឮតសាមគ្គីរតនគិរីក៏ទៅកោះកុងក៏ទៅអត់អាត្មាមិនបានទៅគេអញ្ចឹងសាមគ្គីនឹងជាហេតុនាំឲ្យមានសេចក្តីចម្រើនព្រះពុទ្ធសាសនាយើងបើអត់មានកម្លាំងសាមគ្គីទេធ្វើសង្ឃកម្មធ្វើអីក៏អត់ឡើងធ្វើអីក៏អត់កើតដែរ
បានជាយើងមានកម្លាំងសាមគ្គីអញ្ចឹងបានជាមោគលានញោមមោគលានទៅឋានសួគ៌ឃើញទេវតានៅក្រុមជាមួយគ្នាស្រស្រស់ស្អាតស្អាតទេវតាញោមដឹងថាទេវតានឹងស្អីដែរទេអតិទេពជាស្រីស្រីទេវតានឹងស្រីហើយទេវបុត្រប្រុសទេវតាប្រុសគេហៅទេវបុត្រហើយនៅឋានសួគ៌នឹងគេថាទេវតាស្រីស្រីនឹងច្រើនមកពីអីមកពីតាមរោងបុត្រនឹងបើតាមមើលទៅស្រីច្រើនជាងប្រុសដែរទំនងហើយដល់តែឃើញស្រីស្រីមកក្រុមនោះសួរថាណែមនាលទេវធីតានឹងមោគលានសួរហើយម៉េចក៏នាងមកកើតមកជុំគ្នាដូចជាសបាយម្លេះមានរូបឆោមរោមពណ៌ល្អតាំងកាលពីមុនមកនាងធ្វើបបកម្មយ៉ាងណាបាននាងនឹងប្រាប់ថាពួកយើងខ្ញុំដែលបានកើតមកជាក្រុមជាមួយគ្នាទៅណាមកណាសបាយជាមួយគ្នានឹងមកពីមុនមកខ្ញុំធ្វើបន់ក្រុមជាមួយគ្នាដែរក្រុមយ៉ាងម៉េចទៅខាងកាលនោះឲ្យតែធ្វើអីបន្តិចរីគ្នាពេលមួយនឹងធ្វើចង្ហាន់ប្រសងអញ្ចឹងយាយមួយខ្ញុំមានប្រហុកឯនោះថាខ្ញុំមានទ្រពមួយអោះឯនោះបានអីទៀតខ្ញុំនឹងមានផ្លែមាក់ប្រេងមួយឯខ្ញុំម្នាក់មានស្វាយឯនោះខ្ញុំមាននំមួយមានបន្តិចម្នាក់បន្តិចម្នាក់យកមករួមគ្នាទេវធីតានឹងកាលនោះមានគ្នាប្រហែល25អ្នកញោមអញ្ចឹងមហោបចង្ហាន់ប្រសងដែលឆាន់នឹងគឺមិនមែនរបស់យាយណាម្នាក់ទេគឺរួមគ្នាបន្តិចម្នាក់បន្តិចម្នាក់យាយម្នាក់បានប្រហុកយាយម្នាក់បានលក់យាយម្នាក់បានទឹកគ្រឿងយាយម្នាក់បានបន្លែហើយម្នាក់បានសម្លម្នាក់បានសាច់ម្នាក់បានបង្អែមរួមគ្នាធ្វើបុណ្យជាមួយតែគ្នាអញ្ចឹងស្រាប់តែដល់លកតនឹងទៅកើតជាទេវតាជុំគ្នាទាំង25អ្នកហ្នឹងហើយបើគាត់មកកើតជាមនុស្សក៏ជុំគ្នាអញ្ចឹងដែរអញ្ចឹងហើយបានជាឃើញការកើតជាទេវតារីកចម្រើនសបាយរុងរឿងទាំងវងទាំង25អ្នកទាំងក្រុមអញ្ចឹងមកកលៀនគួរឲ្យជ្រះថ្លាថានេះដោយសារកម្លាំងសាមគ្គីឃើញដែរគេទៅកើតជាទេវតាទៅឲ្យអាសោងអញ្ចឹងបានអាត្មាឃើញក្រុមសាមគ្គីញាតិមិត្តពធរបស់យើងហ្នឹងបើនិយាយណាទៅទេវតាមកក៏ទាំងអស់គ្នាហ្នឹងឯងហើយកំភ្លេចណាញោមជាតិហ្នឹងបើថាបានកើតនៅឯពេញចោលអាត្មាអាត្មាមិនថាអីទេប៉ិនបើថាទៅកើតទេវតាមកឲ្យទៅចោលទេតោងទៅដែរចេះពីព្រោះតែញោមហែទៅណាគេទៅតាមអញ្ចឹងដល់លញោមទៅទេវតាមិនគេទៅតាមដែរគុណណាញ់ជាតរមាណានាំងចំហង្កជាតិបង្កវោថាបើកាលណាវងគោវាហែលកាត់ទឹកទៅបើមេវងដឹកវាហែលត្រូវផ្លូវអាកូនវងដែលវានាំគ្នាហែលតាមទៅវានាំគ្នាតាមផ្លូវទៅតាមគ្នាហើយអញ្ចឹងបើអាចារ្យបើយាយបើតាដឹកនាំតាមផ្លូវត្រូវអ្នកដែលដើរទៅត្រូវឲ្យអសងទាំងអស់គ្នាទៅទាំងអាត្មានឹងលពុយអង្គុយតាមក្រោយទៅដែរហើយបើសិនជាមេដឹកនាំនឹងខុសទៅនរៈទៅប្រាតឲ្យទៅសងតម្ងជួរគ្នាចូលទៅដែរហើយបើអញ្ចឹងទេបានជាយើងដឹកនាំមករដ្ឋធរហ្នឹងតាមកុំឲ្យស្ដាយគេថាបើគេបបួលកុំឲ្យខានដល់គេបានកុំឲ្យស្ដាយដល់ជាតិក្រោយគេទៅកើតទេវតាគេមកកើតមនុស្សលន់ឯងជើង4កតុយ1តាំងបកកតុយស្ដាយអញបើដឹងអញ្ចឹងជាតិមុនអញឃើញគេហែទៀនវាសាឃើញគេទៅធ្វើបន់អញដឹងអញ្ចឹងអញទៅជាមួយគេដែរហើយមកវាអញបានទៅជាមួយគេអញ្ចឹងបានបែកវងដាច់វងបើអញ្ចឹងអត់ទេយើងប្រមូលគ្នាចូលជ្រកក្រុមមនុស្សសាសនាដូចគ្នានឹងហើយហៅថាសាមគ្គីទៅជាញាតិមិត្តពធរនឹងនោះគេថាមួយទៀតគេថាមួយទៀតដែលមានសេចក្តីថាការរួបរមគ្នាការព្រមព្រៀងគ្នាជាហេតុនាំមកនៅសេចក្តីសុខសង្ខេសសាមគ្គីសាមគ្គីណាំងតបោសខោ
ការរួបរួមគ្នាការព្រមព្រៀងគ្នាឲ្យសងសងហ្នឹងគេប្រែថាប្រសងក៏បានពួកក៏បានក្រុមក៏បានជំនុំក៏បានមានន័យថាក្នុងក្រុមយើងហ្នឹងឲ្យរួបរួមគ្នាអាហ្នឹងជាហេតុនាំមកនៅសេចក្តីសុខយើងរួមសាមគ្គីបានជាក្រុមមែនប៉ុន្តែបើក្នុងក្រុមហ្នឹងអត់ចោះសំរងគ្នាអាហ្នឹងវាអត់សុខដែរពីព្រោះមនុស្សយើងបើ10នាក់មានចិត្តគំនិត10 100នាក់មានការគិតនឹង100ខុសគ្នាអញ្ចឹងបានប្រពុតថាធ្វើម៉េចឲ្យឯកភាពគ្នាជ្រើសរើសរកហេតុរកផលឲ្យត្រូវគ្នាអាហ្នឹងជាហេតុនាំមកនៅសេចក្តីសុខហើយបើត្រូវគ្នាអញ្ចឹងកសាងកុដកសាងសាលាលឿនណាស់អញ្ចឹងដល់ឲ្យអញ្ចឹងយើងធ្វើពហិយធ្វើអីធ្វើបន់ធ្វើទៀនថ្ងៃហ្នឹងក៏យើងរួបរមគ្នាមកដោយសុខដែរពុទ្ធបរិស័ទពាក់ព័ន្ធក្នុងថ្ងៃនេះវាមានយើងនឹកអាលឹកទៅដល់ស្រុកកំណើតចិត្តដល់ការរដូវភ្ជុំបិណ្ឌផងអាត្មាសូមរំលឹកផងដែរញោមជីដូនជីតាមាតាបិតាម្ដាយឪពុកម្ដាយឪពុកដែលស្លាប់ទៅហើយនឹងជួនកាលមករកកូនចៅនៅក្នុងបត្រៃ3ដកភាគ56ញោមមករកកូនរកចៅតាមផ្ទះរហូតដល់មានកូនចៅខ្លះគេរុះរើផ្ទះដោយយើងសពថ្ងៃថាលក់ដីលក់ផ្ទះដូរស្រុកកំណើតណែក្នុងពីសម័យព្រះហ្នឹងមានសេដ្ឋីមួយហ្នឹងគាត់ស្លាប់ទៅកើតជាប្រែតហើយកូនចៅហ្នឹងរុះរើផ្ទះហ្នឹងទៅនៅស្រុកផ្សេងហើយខ្មោចឪពុកមករកដល់ផ្ទះហ្នឹងមករកអត់ឃើញឃ្លានណាមកដើររកកូនអញ្ចឹងហើយបានជាយើងនឹកអាលឹកថាដូនតាម៉ាកងចឹកចែសៅហៀទាអ៊ីពេកៅមេដាបៃដាដូនតាប៉ាម៉ាក់របស់យើងណោះដែលស្លាប់ទៅណោះក្រែងលោស្រុកជាតិកំណើតគាត់នៅហ្នឹងគាត់មករហ្នឹងដល់អញ្ចឹងខ្លាចក្រែងគាត់មករហើយយើងមករមិនឃើញអាហ្នឹងដឹងធ្វើយ៉ាងណាគាត់មុខទៅយំមុខទៅសោកស្ដាយអាឡោះអាឡៃទឹកភ្នែកទឹកសបោស្ដាយណាស់ទ្រព្យសម្បត្តិគេអកនៅលើកូនឥឡូវមករកូនមិនឃើញប្រែតមួយហ្នឹងមករកូនមិនឃើញកូនរស់រើផ្ទះបាត់ទៅបង្ហាញខ្លួនឲ្យអាជាតិសត្រូវឃើញណោះអាជាតិសត្រូវក៏សួរទៅបានដឹងរឿងថាកូននឹងគេរស់រើផ្ទះសំបែងក៏លាទៅរកកូនញោមឲ្យទៅដល់ជួបកូនហើយក៏ប៉ុន្តែមិនបានចំណីអាហារទំរាំតែទៅដល់នឹងវាឃ្លានណាស់គេធ្វើបន់តាមផ្លូវឃើញរត់មករកន្លែងរោងបន់ឃើញលោកឆានជុំជុំតាណារត់ទៅរកតំណងកែងលោបានចំណីអាហារលោកថាបើសិនជាអាចដណ្ដើមបានណាញោមប្រហែលអាត្មានឹងឆានមិនទាន់ប្រែតនឹងទេវាឃ្លានណាស់លោកឆានអត់ទាន់ទេពីព្រោះវាឃ្លានឃើញលោកឆានឃើញយាយតាហូបបាយមកដណ្ដើមប៉ុន្តែគ្នាយកមិនបានដោយសារមានកម្មម្លោះហើយចេះតែទ្រាំតាមកម្មទៅដល់ស្រុកអន្តកវិនពនគរជួបកូនប៉ុន្តែកូនធ្វើបន់មិនត្រឹមត្រូវមិនបានអើពើឲ្យត្រឹមត្រូវមិនបានចូលប្រគេនមិនបានឧទ្ទិសមិនបានវេដាឲ្យត្រឹមត្រូវអញ្ចឹងឪពុកម្ដាយនឹងយកអត់បានខ្មោចឪពុកនឹងទទួលយកអត់បានញោមអញ្ចឹងហើយក៏យំសោកស្ដាយអាណិតអាសូរខ្លួនណាស់ត្រឡប់មកវិញមកបង្ហាញខ្លួនដល់អាជាតិសត្រូវបានលោកធ្វើបន់នឹងឲ្យអញ្ចឹងទៅឧទ្ទិសទៅបានដល់ប្រែតនឹងអញ្ចឹងបានយើងនឹកឃើញថាទោះជាយ៉ាងណាយើងមិនភ្លេចស្រុកទេសជាតិកំណើតរបស់យើងទេអាម៉េចហៅថាស្រុកមើលញោមយ៉ាងម៉េចហៅថាស្រុកដែលហៅថាស្រុកគឺកន្លែងកប់សុកស្រុកនឹងឯងពុទ្ធបរិស័ទយើងធ្លាប់នៅស្រុកកំណើតកើតជានៅកន្លែងនេះហើយយើងចេញពីនឹងទៅនៅស្រុកដតីដល់ទៅចេញពីនឹងទៅនៅភ្នំពេញឧបមាថានៅនេះបាន10ឆ្នាំទៅនៅភ្នំពេញបាន20ឆ្នាំសពថ្ងៃទៅនៅអាមេរិកបាន40ឆ្នាំ
ដល់តែនឹកមិនមែននឹកបំពេញទេមិននឹកឲ្យស្រុកកំណើតឯណាហេតុអីបានជានឹកស្រុកកំណើតមកពីកលែងកប់សុខយើងធ្លាប់កើតនៅឯណាដូនតារបស់យើងពីដើមគេឲ្យឈ្មោះថាកលែងកប់សុខកលែងនឹងហើយដែលធ្វើឲ្យយើងនឹកជាងគេជាងឯងទាំងអស់ចឹងបានជាយើងមកដល់មាតុភូមិដែនដីយើងនឹកដល់មាតាបិតាដូនតាហើយមាតាបិតាដូនតាយើងបើកាលណាបានទទួលអនុមោទនាបុណ្យក៏លោកសោយសម្បត្តិទិព្វនឹងជូនពរជូនជ័យឲ្យយើងជួបប្រទះសេចក្តីសុខសេចក្តីចម្រើនដែរញោមឲ្យមានដូនតាមានម៉ែឪខ្លះគាត់បានកើតក្នុងឋានសួគ៌ហើយគាត់មកជួយដាស់តឿនកូននៃភ្នាក់រលឹកទៀតពីជំនាន់ព្រះមានសេដ្ឋីមួយកំណាញ់ណាស់កំណាញ់យកតែមែនតែនហូបបាយចុងអង្គនឹងទឹកជ្រក់ហូបបាយចុងអង្គនឹងទឹកជ្រក់ដល់តែពេលអត់រិះធំពេកចឹងទៅរកស៊ីតំណាក់តំណងជាមួយសិទ្ធិមួយទៀតទៅគាល់ពរាជាទៅចូលផ្ទះគេនឹងស្រាប់តែគេដាំបាយមានមធុបាយយ៉ាស់មានសັບពេកមានទឹកខ្មុំមានស្ករក្រាមហើយគេហៅឲ្យហូបគាត់អត់ព្រមហូបទេគាត់ថាតើហូបទៅខ្លាចគេទៅផ្ទះខ្លួនឯងវិញអត់មានអីទទួលចឹងប៉ុន្តែឃ្លានវាឈ្ងុយណាឈ្ងុយគេដាក់ទឹកដោះគោដាក់អីនោះឈ្ងុយអង្គុយហូរទឹកមាត់ខ្ពាកខ្ពាកហ្មងគេហៅមកហូបបាយអត់ទេអត់ហូបទេអត់អីទេរួចទេប៉ុន្តែអត់ប៉ុន្តែកំពុងតែឃ្លានដល់តែពេលត្រឡប់មកផ្ទះវិញវានឹកឃើញអាឃ្លានបាយនោះវាចេះតែឃ្លានឃ្លានវាទៅជាកើតជំងឺឈឺកើតរោគលឿងខ្ញុំដេកទទូភួយនឹកឃើញតែអាក្លិនបាយគេហ្នឹងនិយាយជាប្រពន្ធសួរថាម៉េចតាអ្នកឯងឈឺក្បាលហើយអត់ទេឈឺពោះហើយអត់ទេជាជើងហ៎អរេចុះឯងថៃឃ្លានបាយហើយអាម៉េចក៏គ្រាន់តែឃ្លានបាយដេកទទូភួយមិនមាត់មិនកប្រាប់មកខ្ញុំដាំឲ្យអុយទៅផ្ទះសិទ្ធីនោះគេដាំបាយមធុបាយយ៉ាស់ដាក់មានស្ករក្រាមមានទឹកខ្មុំមានទឹកដោះមានអីអូខ្ញុំចេះ ឯងចង់ពិសាខ្ញុំចេះខ្ញុំដាំឲ្យអ្នកស្រុកយើងមកឃុំមកភូមិនឹងហូបហ្មងណាហេមិនបានទេយាយវាឯងចង់ដាំអាម៉េចបានអង្គពីណាមកដាំចង់ធ្វើបន់ធ្វើទៀនណាអញមិនអោយធ្វើទេកុំកុំបើអញ្ចឹងយើងដាំអោយតែអ្នកមកផ្លូវផ្ទះយើងនឹងហូបក៏បានហើយអេអត់ទេគ្មានបានប្រយោជន៍អីជាមួយអ្នកមកផ្លូវឯងអញមិនអោយទេទៅយកអង្គឯណាមកដាំយកកុំយកអង្គអញបើចង់ដាំតម្រូវតែអ្នកមកផ្ទះយើងបានហើយហេមកផ្ទះក៏មិនអោយទេអោះច្រកច្រកច្រកដូចឆ្កែតបៅក្បាលរាល់ថ្ងៃហ្នឹងកំឡាំងរោប្រមាណចាយខ្វះខ្វះវាអស់អស់ទ្រពអញមិនអោយអើបើអញ្ចឹងបើឯងរិះធំយ៉ាងហ្នឹងតោះដាំហូបតែពីអ្នកឯងហែងខ្ញុំបានហើយហុចយីប៉េឯងហ្នឹងឃ្លានអីដែរអញទៅអ្នកឃ្លានយីប៉េឯងមិនឃ្លានអីរាប់ចំនួនឯងគេដែរហើយបើឯងកំណាញ់អញ្ចឹងមិនបាច់គិតខ្ញុំទេចាំខ្ញុំដាំអោយថាម៉េចយីប៉េឯងចង់ដាំហ្នឹងអត់បានទេអាបាយហ្នឹងឈ្ងុយអាក្រក់ណាស់ធំក្លិនដល់គេគេមកសមអស់វ៉យហើយតែយើងស្រួលស្រួលធំលោកតែមានលោកមកបិទនេះទៀតសយណាបើអញ្ចឹងឯងកុំឲ្យធំក្លិនដល់គេខ្លាចគេមកសុំឃើញទ្រព្យសម្បត្តិរៀបអង្គឲ្យខ្ញុំមកដាក់អង្គប៉ុណ្ណេះទឹកខ្មុំប៉ុណ្ណេះស្ករអំពៅប៉ុណ្ណេះស្ករក្រាមប៉ុណ្ណេះទឹកដោះប៉ុណ្ណេះឆ្នាំងមួយកបិតមួយទៅស្ការព្រៃចូលទៅព្រៃជ្រៅស្ការព្រៃក្បែរមាត់ស្រះមួយដោយនឹកថាតំណងស្ងាត់គេអត់ឃើញទេដាំបាយតំណងស្ងាត់បណ្ឌិតនិយាយពីឪពុកជីតាណោះរឿងពីអតីតមកសេដ្ឋីមួយហ្នឹងគាត់ខំរស់ស៊ីមានបានទ្រព្យសម្បត្តិហើយគាត់ធ្វើបុណ្យញោមស្រាប់តែគាត់ស្លាប់ទៅគាត់កើតក្នុងឋានសួគ៌ទៅកើតជាប្រអិន
នៅកូនមួយជាសិទ្ធិបតរស៊ីមានបានដល់ល្វីចាស់ទៅកាន់សិលធ្វើបុណ្យធ្វើទានបតទៅស្លាប់ពីនឹងទៅទៅកើតកូនទៅកើតក្នុងឋានសួគ៌នឹងជាសូរិយៈទេវបុត្រនៅកូនមួយទៀតរស៊ីបតហើយកាន់សិលធ្វើបុណ្យទានតាមលំនាំឪទៅកើតក្នុងឋានសួគ៌ទៀតជាបច្ច័នទេវបុត្រនៅកូនមួយទៀតអានឹងវាតពូជអញ្ចឹងពូជអ្នកបុណ្យណាកូននឹងទៀតខំធ្វើបុណ្យរស៊ីផងធ្វើបុណ្យផងស្លាប់ទៅទៅកើតជាអានាតល័យទេវបុត្រដល់ទៅស្លាប់ចោលទ្រពនៅឯមនុស្សនេះនៅសល់កូនចៅនេះមានកូនប្រុសមួយកាន់តំណែងតាមឪនឹងទៀតខំធ្វើបុណ្យធ្វើទានអីផងរស៊ីផងស្លាប់ពីនឹងទៅទៅកើតជាបញ្ញសិក្ខទេវបុត្រនៅសល់កូនកូននៅឯមនុស្សនេះសេដ្ឋីមិញនឹងឯងនឹកឃើញថាជីតាអញសិតតែពួកឆោតឪពុកអញក៏ឆោតយកលុយយកកាក់ដែលខំរស៊ីទៅធ្វើបុណ្យអស់ទ្រពជាមើអញសុំទុកធ្វើអ្នកមានអញអត់ចាយដល់ទៅស្ការដាំក្នុងព្រៃនឹងនិយាយពីប្រអិនណោះជីតាអពុកតាទួតតាលួតហៅគ្នាមកជំនុំណែវើយមើលកូនយើងអាមួយនេះខូចពូជអស់ពូជយើងពីដើមមកសត្វតអ្នកធ្វើបុណ្យធ្វើទានគោរពម៉ែគោរពឪគោរពចាស់ទុំហុចបានមួយនឹងមកពីណាខូចអស់តោះយើងទៅជួយវាហៅគ្នាមកជំនុំគ្នាមកគេរៀបចំឆាកលខោនដល់ឡមកគេមកម្នាក់ម្ដងគេប្រែកលាមកម្នាក់មកធ្វើជាអ្នកអង្វែងផ្លូវដើរគឹមមកលោកខ្ញុំសុំសួនបន្តិចខ្ញុំវិញផ្លូវណាទៅពេលរៀននសៃអីនោះងើបឡើងហីដាំបាយតំណឹងថាគ្មានមនុស្សមកមិនក៏មានមនុស្សមកទៀតផ្លូវនៅឯណោះក៏មកឲ្យដឹងទៅឯណោះលោកថាម៉េចលោកថាទៅឯណោះស្ដាប់បានទេលោកចេះតែឈានជើងមាត់ចេះតែនិយាយជើងចេះតែឈានចូលមកដល់អឺដាំបាយតាកំពុងតែអត់ស្រាប់ផងប្រហែលជាដាំដាក់ជាងហាន់លោកអីហ្នឹងអង្គុយចាំគីឡូបានហូបដែរហីដាក់ចង្ហាន់លោកឯណាមកពីណាក៏ចេះមិនទៅណាទៅអញមិនអោយទេណែលោកមនុស្សយើងបានទ្រពហើយត្រូវចេះចែករំលែកដល់អ្នកដទៃបានបរិភោគប្រើប្រាស់ផងទើបបានសុខបើយើងរិះកំណាញ់ម្នាក់ឯងពេលមានភ័យអាសន្នគ្មានពីណាគេជួយទេណាហាអង្គុយស្ងៀមមកចាំអញអោយមួយម៉ាត់អាឡ័យទៅអង្គុយផ្លុំភ្លឹងងាកទៅនោះមកម្នាក់ទៀតរុកព្រៃអង្គើមកមកមួយទៀតឯលោកអើយខ្ញុំវិញផ្លូវមិនដឹងទៅពីរៀនអស័យតាមណាឯសុំសួនតិចអីស្អីទៀតហើយអ្នកអង្វែងផ្លូវមកពីណាហើយអញរត់មកកតាលព្រៃថាកុំឲ្យមានមនុស្សមកនៅតែមានមនុស្សមកទៀតទៅឯនោះឯនោះជារថាម៉េចលោកថាម៉េចចូលមកដល់អូបាយទៀតដាំបាយអង្គុយចាំដែរប្រហែលបានខ្ញុំហូបដែរតំណងដាំបាយធ្វើទៀនអីយ៉ាងហ៊ីធ្វើទៀននេះណាទេដាំស៊ីតែម្នាក់អញមិនឲ្យពីណាទេណែលោកមនុស្សយើងកាលកើតជាមនុស្សត្រូវចេះចែករំលែកសេចក្តីសុខដល់គ្នាបើសិនជាមិនបានចែករំលែកសេចក្តីសុខដល់គ្នាទេយើងមិនអាចមានពូជឲ្យកើតមកជាមនុស្សអីចឹងបានទៀតទេណាហើយអង្គុយស្ងៀមអញថ្លង់ចាំអញឲ្យមកស្ទាបទៅមកម្នាក់ទៀតញោមមកពីនោះមកទៀតសិតទាំងវែងផ្លូវមកម្នាក់ក្រោយនេះបែបយ៉ាប់មកលោកខ្ញុំសុំសួរផ្លូវបន្តិចទៅពីរៀនសិស្សតាមណាតាមថាឡាប់តាមនោះថាម៉េចលោកថាម៉េចថាឯណោថាម៉េចលោកថាម៉េចថាអាតំឡងមកធ្វើអីថាទៅនោះថាម៉េចអាមាត់ចេះតែថាជើងចូលមកដល់អូយអីនេះអង្គុយចង់កាត់ទុកអញថាអត់មនុស្សមិនក៏មានមនុស្សមកតលគ្រប់ទាំង5នាក់ស្រាប់តែបាយនឹងឆ្អិនប៉ិននឹងនិយាយរឿងរ៉ាវស្ដៀងគ្នានឹងរហូតដល់ឡាបាយឆ្អិនមកចែកឲ្យខ្ញុំម៉ាត់ឈប់នៅឲ្យស្ងៀមចាំមិញឲ្យម៉ាត់ម្នាក់បេះទឡឹកកីមកបេះទឡឹកសកែបេះទឡឹកសកែមកញោមឲ្យលូទៅពួកទេវតានឹងលូទៅព្រៃហមពៀនបេះតលាក់ព្រុសប៉ុនជាងអីស្លឹកស្កែងាប់អញស្លឹកស្កែធំជាងឆ្នាំងទៀតអញមកឲ្យទេបេះស្លឹកកាគីវិញតូចបន្តិចបេះស្លឹកកាគី
ពួកទេវតានឹងលោទៅក្នុងព្រៃបេះមកលេងសំដែងរិទ្ធលេងអាស្លឹកប៉ិនប៉ិនក្រែក្តាងើទៅលាក់មកព្រុសព្រុសព្រុសស្លឹកកាគីងាប់អញស្លឹកកាគីធំយ៉ាងស្លឹកតកែទៀតអញមកអុយទេបកែចុះបកែឡើងហើយអង្គុយស្ងៀមអញឲ្យមួយម៉ាត់បេះនឹងតិចម្នាក់នឹងតិចម្នាក់ហ្នឹងបេះវាអត់ចង់ដាច់ទេអបាយនឹងទាញមកប្រងតែមកទាំងអស់ទាំងអស់ខំបេះតែមុំតែដាច់ចែកឲ្យបានតិចម្នាក់តិចម្នាក់ស្រាប់តែអពុកខ្លួនឯងកើតជាទេវតាហ្នឹងចង់លេងកូនហ្នឹងប្រែកលាជាសត្វឆ្កែណក់នោមបោលពីនោះមកលើកជើងមកខាងបាញ់ដាក់ព្រៃមកឆ្វាតមកមកពួកហ្នឹងគេកំពុងតែអង្គុយអញ្ចឹងគេយកដៃខ្ទប់អាបាយហ្នឹងកុំឲ្យវាចូលឯនេះក៏លេចឃើញគេខ្ទប់បាយខ្ទប់គេដែរអាឆ្កែហ្នឹងនោមមកខ្វោបពីលើខ្នងដៃហ្នឹងទៅខឹងមកតាន់បានស៊ីបាយផងឆ្កែពីណាមកនោមដាក់ដៃអញខឹងអាឆ្កែហ្នឹងលើកអាឆ្នាំងបាយទៅដាក់ក្បែរមាត់ស្រះចុះទៅលាងដៃមួយភ្លែតតាន់បានស៊ីផងនោមដាក់ដៃប្រាប់ឲ្យមើលបាយមួយឆ្នាំងបាយផងចុះទៅលាងដៃលាងបដាងាកមកបដាឆ្កែពីណាគេតាន់បានស៊ីបាយផងមកនោមដាក់ដៃឯងលាងអាឡៃទៅងើយមើលខ្លាចគេលួចឆ្នាំងបាយបាត់មានអីអាឆ្កែនឹងត្រឡប់មកវិញពំទាំងឆ្នាំងទៅបដោយពំឆ្នាំងវ៉ាប់ឯនោះមិនទ្រាំទឹកប្រុងប្រុងប្រុងស្រេចខែខែជួយផងឆ្កែឆ្កែពំឆ្នាំងបាយទៅហើយមិនតាន់បានមួយម៉ាត់ផងលោកអើយលោករត់ដេញអាតាមឆ្កែនឹងពនុងមួយដេញតាមឆ្កែជិតទៅរត់ទៅក្នុងព្រៃជ្រៅទៅជ្រៅទៅស្រាប់តែឆ្កែងាកត្រឡប់មកវិញលេងប្រែកលាបរិទ្ធខ្លួនប្រប៉ាន់សេះញោមហាមាត់ជក្រងមកតម្រង់ឯនេះឃើញទៅធំពេកបោះពនុងចោលរត់យកព្រះអាយុលោកអើយជួយផងលោកអើយជួយផងរត់មកដល់មនុស្សទាំង4នាក់កំពុងទាំងអង្គុយហ្នឹងគេលែងអង្គុយជាប់ណ្ដៃគេងើបណ្ដែតសឹមឡើងលើមេឃហិតតភ័យហាក់ហិស្អីគេហ្នឹងហាមិនមនុស្សទេទៅណាគេបានគេនិយាយប្រាប់ថាណែឲ្យដឹងខ្លួនទៅខ្ញុំនឹងឪពុកណែឯងហើយនេះជាតាណែឯងនេះតាទួតណែឯងគេទាំងអស់គ្នាគេយល់ដឹងច្បាស់ថាកើតជាមនុស្សហើយស្លាប់ទៅទៅនរកទៅប្រែតទៅដេរឆានទៅអីណាហើយគេទាំងអស់គ្នានេះគេសិតតែធ្វើបុណ្យទានមកកើតជាទេវតាឯងនឹងខូចពូជគេណាកើតមកជាមនុស្សហើយមិនកាន់តាមតកូលគេទេណែឯងនឹងទៅនរកប្រែតចោលទ្របនឹងព្រះការអត់បានទេបានគេមកបញ្យលណែនាំណែឯងនឹងណែឯងឲ្យដឹងខ្លួនទៅបានភញាក់ខ្លួនអូរៀងចាប់ពីនឹងទៅខំធ្វើបន់ធ្វើទៀនត្រឡប់មកវិញញោមឲ្យមកដល់ផ្ទះស្រាប់តែសុំប្រពន្ធធ្វើបន់ហ្មងយាយប្រពន្ធនឹងឆ្ងល់តពេកនឹងកំណាញ់ញួយកំណាញ់មិនដែលឃើញធ្វើបន់នេះស្រាប់តែទៅលួចដាំបាយអីព្រៃមួយថ្ងៃមកវិញទៅតែចេះធ្វើបន់ធ្វើទៀនអីភញាក់អាលឹកអញ្ចឹងអញ្ចឹងនឹងឲ្យនាំឲ្យផ្លូវល្អបានសុខបានចម្រើនទាំងអស់គ្នាអញ្ចឹងយើងទាំងអស់គ្នានឹងក៏ភញាក់អាលឹកអញ្ចឹងដែររួមគ្នាដាស់តឿនគ្នាក្នុងការធ្វើបន់តន់សាសនាអាត្មាមានឱកាសតន់ញោមប៉ុន្តែសូមផ្ដាំឲ្យហើយកុំភ្លេចបើទៅឋានសួគ៌យកអាត្មាទៅផងផងណាបន់កុសលសូមឧទ្ទិសជូនដល់ដូនតាម៉ាកងចឹកចែសោហេទាអ៊ីពេកៅទាំងអស់អតីតប្រគុណម្ចាស់បច្ចាកអតិកាវត្តនេះអតីតគណៈកម្មការអាចារ្យវត្តនិងពុទ្ធបរិស័ទចំណោះវត្តនឹងដែលស្លាប់បាក់បែកចែកឋានទៅសូមឲ្យទទួលផលបុណ្យនេះទាំងអស់គ្នាញោមញាតិទាំងអស់មិនបានដឹងទេសូមទេវតាទោសបរមីវត្តនឹងជួយអនុមោទនាកុសលផលបុណ្យនឹងនាំតំណែងទៅប្រាប់ញាតិមិត្តផៅសន្តានដូនតាម៉ាកងរបស់ពុទ្ធបរិស័ទទាំងអស់ទាំងប្រគុណម្ចាស់គ្រប់អង្គឲ្យទទួលសោយសម្បត្តិទឹកអែប្រគុណម្ចាស់ញោមញាតិពុទ្ធបរិស័ទទាំងអស់នេះឲ្យជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះចាប់ពីជាតិនេះតទៅមុខកំឲ្យវិលកំណើតទៅនរកប្រែតដេរឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វិនខ្វងថ្លង់កពីកាយពរីអវ័យសោះជួបតអ្នកល្អជួបតសពបរោះរួចចាក់ទុកភ័យមានសតិមានបញ្ញាភ្លឺថ្លារររជាតិដោយសេចក្តីប្រាថ្នាការថ្លាថ្លែងសំដែងបឋមទេសនាសន្មត់ថាចប់តែប៉ុណ្ណេះប្រាក់បូជាបឋមទេសនាមានបណ្ណាបណ្ណាដាក់ចូលកសាងព្រះវិហារវត្តនេះជាមួយនឹងញោមញាតិពុទ្ធបរិស័ទទាំងអស់ខ្លាចក្រែងញោមទៅឋានសួគ៌ចោលប៉ុណ្ណាសូមអនុមោទនា